30លានរៀលបាទ130លានរៀលខ្លាយជាស្ថិតិបាទអាបោះឈ្នះបាទ100លានរៀលបាទជំនួស30នាក់បាទម្នាក់មួយនេះជង្គង់នេះជង្គង់តាមចូលចាក់ជើងជាប់ដៅមកដល់បាទពីបលជង្គង់មួយទៀតអយអើយជង្គង់ពីពេជ្រកំកំអងចាក់សោជាប់ទេបាទពីបលតោមកហើយបាទពីពេជ្រកំអងលូកចេញណាបាទពីបលជង្គង់នោះពេជ្រកំអងចាប់កាច់ទៅដល់កំអងតាមលោកបាទដៃឆ្វេងទៅស្ដាប់ចូលដៃរបស់បលជង្គង់ទៅមកជង្គង់ចាក់សោជង្គង់បកែទៅមកអ្នកបកែទៀតអយស្រាប់ចូលមកដៃឆ្វេងស្ដាំចាក់សោពីបលគុណមកជង្គង់កំអងជង្គង់កំអងចូលដៃពេញមកពីបលលូលើពីកំអងចូលឆ្វេងឡើងកំអងកំអងកែលើពេញពេញចូលជង្គង់វិញរបស់កំអងជង្គង់អអលោកជេអាប់ពេញរបស់ពីបលចូលឆ្វេងឡើងរបស់កំអងកំអងនឹងពុះជាងតិចចូលដៃចូលឆ្វេងឡើងដាក់មកជើងរបស់បលចូលដៃរបស់បលចូលដៃឆ្វេងឡើងចូលដៃរបស់កំអងវិញកំអងបោះជង្គង់វិញចូលដៃរបស់បលបលលោកជេអាប់របស់កំអងដាក់ជង្គង់លើវាលោកលើពីបីដៃរបស់កំអងអត់ផ្សេងឈឺស្នាមបលចូលមកដៃទៅវិញឆ្វេងស្ដាំចូលទៅដៃរបស់វិបុលជង្គង់កំអងចូលហើយចូលឆ្វេងស្ដាំដល់ពីកំអងបោះបាក់កំពុងចូលដៃរបស់វិបុលបាទចូលជឿចិត្តណាស់បាទលោកលើបាទពីចូលឆ្វេងស្ដាំចូលដៃរបស់វិបុលចូលដៃពេលស្ដាប់ទៅមកចូលដៃទៀតជុំគុំមួយរបស់ចូលដៃរបស់វិបុលអត់ចូលរបស់កំអងចូលដៃរបស់វិបុលទាត់ទៅជើងរបស់កំអងអត់ជួក្រហមឬខៀវដល់ទីនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ។